សួស្តីប្រិយមិត្ត VOA ជាទីគោរពនិងជាទីរាប់អានពីរដ្ឋធានី Washington ខ្ញុំពុយរិស័យនិងក្រុមផ្សាយជាខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកនាងកញ្ញាដែលស្ដាប់កម្មវិធីផ្សាយរបស់ VOA នៅយប់ថ្ងៃអង្គារទី4កក្កដាឆ្នាំ2017ដែលត្រូវជាថ្ងៃបុណ្យឯករាជ្យទី241នៃសហរដ្ឋអាមេរិកលំដាប់តទៅនេះលោកឈឹមសុមេតសូមជូនដើមរឿងនៃព័ត៌មានអន្តរជាតិប្រទេសកូរ៉េខាងជើងបាននិយាយថាខ្លួនបានបាញ់បង្ហោះពិសោធន៍កំជួតមីស៊ីលធុន ICBM ត្រឹមនឹងជួបជំនុំជាមួយលោកសៃម៉ាកលនៅមុនសន្និសីទកំពូលក្រុមប្រទេស G20 សហរដ្ឋអាមេរិកប្រកាន់គោលជំហរតឹងរ៉ឹងជាមួយប្រទេសចិនអំពីចំនួនក្នុងសមុទ្រទ្វីបអាស៊ីរបាយការណ៍អង្គការលីកាដូនិយាយថាមានការរំលោភបំពានលើអ្នកការពារសិទ្ធិមនុស្សលោកយឿងសុធារានៃអង្គការ Khmer ថ្លែងថាគណៈបកកណ្ដាលគាត់ធ្លាក់សលេងឆ្នោតច្រើននៅទីក្រុងភ្នំពេញនេះតបញ្ជាក់ថាសកម្មភាពមួយចំនួនគាត់បានប្រព្រឹត្តអញ្ចឹងហើយធ្វើឲ្យប្រជាពលរដ្ឋគាត់មិនសប្បាយចិត្តប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាច្រានចោលការចោទប្រកាន់បែបនេះកម្ពុជាបិទច្រករបៀងនៅតាមព្រំដែនកម្ពុជាថៃបន្ទាប់ពីថៃចាប់ផ្ដើមដាក់ទោសទណ្ឌលើពលករខុសច្បាប់លោកសំរៀងស៊ីស្នើសុំឲ្យតុលាការអាមេរិករក្សាការបញ្ជាឲ្យក្រុមហ៊ុន Chevron ផ្ដល់ឯកសារនិងវីដេអូពាក់ព័ន្ធនឹងការបាញ់សម្លាប់លោកកែមលីលោកច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជានិយាយថាការវិភាគទិន្នន័យទំហំធំបានមកពីបច្ចេកវិទ្យាអ៊ីនធឺណិតមានសារៈសំខាន់សម្រាប់ប្រទេសកម្ពុជាសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិលើកទី1ដែលលោកឈឹមសុមេតនាំមកជូននៅពេលនេះសូមអញ្ជើញលោកអរគុណប្រទេសកូរ៉េខាងជើងបាននិយាយនៅថ្ងៃអង្គារនេះថាខ្លួនបានបាញ់បង្ហោះដោយជោគជ័យនៃកំជួតមីស៊ីលប្លង់អន្តរទ្វីបមួយគ្រឿងប្រទេសនេះបានស្វាស្វែងយុគមកហើយឲ្យមានសមត្ថភាពនេះនៅពេលដែលខ្លួនធ្វើការដើម្បីអភិវឌ្ឍបច្ចេកទេសជាចាំបាច់សម្រាប់បាញ់គ្រាប់បែកប៉ារ៉ាម៉ាណូមីគ្រាប់មកកាន់សហរដ្ឋអាមេរិកដីគោកសេចក្តីប្រកាសមួយតាមទូរទស្សន៍រដ្ឋបាននិយាយថាកំជួតមីស៊ីលនេះហោះបាន39នាទីហើយបានហោះដល់កម្ពស់2800គីឡូម៉ែត្រតួលេខទាំងនេះសឹងតែដូចគ្នានឹងតួលេខផ្ដល់ឲ្យដោយកងយោធានៃសហរដ្ឋអាមេរិកប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនក្នុងរយៈពេលខ្លីក្រោយពីការបាញ់បង្ហោះពិសោធន៍នេះបានបញ្ចប់ជាមួយកំជួតមីស៊ីលនេះធ្លាក់ទៅក្នុងសមុទ្រជប៉ុនទីមជាការយោធាសហរដ្ឋអាមេរិកក្នុងតំបន់មហាសមុទ្រប៉ាស៊ីហ្វិកបានពណ៌នាកំជួតមីស៊ីលមានពាក់ព័ន្ធនេះថាជាកំជួតមីស៊ីលប្លង់មានវងប្រតិបត្តិការមធ្យមលោកប្រធានាធិបតីកូរ៉េខាងត្បូងមុនចេអ៊ីនបានមានប្រសាសន៍ថារដ្ឋាភិបាលលោកបានសន្និដ្ឋានថាវាជាកំជួតមីស៊ីលប្លង់មានវងប្រតិបត្តិការមធ្យមក៏ប៉ុន្តែនៅតែប្រុងប្រៀបក្នុងករណីដែលវាជាកំជួតមីស៊ីលប្លង់អន្តរទ្វីបហៅកាត់ថា ICBM លោកមុនបានមានប្រសាសន៍ថាប្រសិនបើកំជួតមីស៊ីលនេះជា ICBM យើងនឹងមានវិធានការសមស្របលោកបាននិយាយបន្ថែមថាប្រទេសកូរ៉េខាងត្បូងនឹងចាត់វិធានការដាច់ណាត់ជាមួយការបង្ករឿងដោយកូរ៉េខាងជើងដោយមានកិច្ចសហប្រតិបត្តិការជាមួយសហគមន៍អន្តរជាតិការឆ្លើយតបរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំប់ដល់ការបាញ់បង្ហោះពាក្យសោកកំជួតមីស៊ីលនេះមានឡើងតាម Twitter ដែលគាត់បានអំពាវនាវជាថ្មីដល់ប្រទេសចិនឲ្យប្រើគោលជំហររបស់ខ្លួនជាសម្ព័ន្ធមិត្តសំខាន់បំផុតរបស់កូរ៉េខាងជើងក្នុងការដាក់ឥទ្ធិពលរបស់ផងខ្លួនលើប្រទេសនេះអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washingtonគេពឹងថាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនឹងជួបជាមួយលោកស្រីអធិការបតីអាល្លឺម៉ង់អង់ហ្គេឡាមែកកែលនៅមុនសន្និសីទកំពូលពួកមេដឹកនាំនៃពួកប្រទេសមានសេដ្ឋកិច្ចធំបំផុតក្នុងពិភពលោកនៅពេលបន្ទាប់មកទៀតក្នុងសប្តាហ៍នេះក្នុងទីក្រុងហាំបឺកប្រទេសអាល្លឺម៉ង់លោកស្តេហ្វិនហ្សៃបឺតអ្នកនាំពាក្យ
របស់លោកសៃម៉ាកែលបាននិយាយថាមានដឹកនាំទាំងពីរនាក់នេះនឹងជួបជុំនុំគ្នានៅមុនសន្និសីទកំពូលនៃក្រុងប្រទេសជីស20ចាប់ផ្ដើមប្រជុំទំនងជានៅល្ងាចថ្ងៃប្រហោះត្រឹមបាននិយាយតាមឈុតថាគាត់នឹងនិយាយទូរស័ព្ទនៅព្រឹកថ្ងៃច័ន្ទជាមួយលោកសៃម៉ាកែលហើយនឹងមានការនិយាយទូរស័ព្ទដាច់ដោយឡែកជាមួយសម្ព័ន្ធមិត្តពីរនាក់ទៀតគឺលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងនិងលោកនាយករដ្ឋមន្ត្រីអ៊ីត
លោកសេមាកលនិងលោកជុនទីលូនីលោកសេមាកលនិងត្រំបានពិភាក្សាគ្នាអំពីបញ្ហាធាតអាកាសការផ្ដល់កម្រិតផ្ដល់ប្រកាសដល់ពួកសហគ្រិនស្ត្រីភាសាអង់គ្លេសថា Women's Entrepreneurship Financing Initiative និងបញ្ហាពាណិជ្ជកម្មដែលមានរំចូលទាំងការផលិតដែកឆែបច្រើនហួសកម្រិតក្នុងពិភពលោកផងដែរនេះបើតាមសេចក្តីថ្លែងការណ៍នេះសេចក្តីថ្លែងការណ៍នេះបានបន្ថែមថាត្រឹមនឹងជួយលោកសេមាកលធ្វើឲ្យសន្តិសុខពលរដ្ឋទាំងទីមានជោគជ័យសូមមានសិទ្ធិលោកមានបានយល់ថានៅក្នុងការសន្ទនារបស់ត្រឹមជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីតាលីជុនទីឡូនី គាត់បានសម្ដែងការអរគុណដល់កិច្ចខិតខំប្រឹងប្រែងរបស់ពួកមន្ត្រីអ៊ីតាលីក្នុងការធ្វើចំណាប់ចាប់ការរៀបចំការប្រជុំក្រុមប្រឹក្សាជីសវិនដែលមានជោគជ័យកាលពីខែឧសភាត្រឹមក៏បានអរគុណលោកជុនទីឡូនីដែរដល់កិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសអ៊ីតាលីក្នុងការដោះស្រាយវិបត្តិជនចំណាក់ស្រុកលីប៊ី បេសកកម្មទី2នៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកទៅកាន់សមុទ្រចិនខាងត្បូងមានចំនួនការពីប្រមួយសប្តាហ៍មុននេះបញ្ជាក់ថាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងបង្កើនគម្រាមសង្កត់លើរដ្ឋាភិបាលក្នុងពីកានៅក្រៅរយៈពេលរងចាំមើលមួយរយៈហើយជាលៀបសការៈល្អមួយដល់ពួកប្រទេសជាគូប្រជែងខាងសមុទ្រនៃប្រទេសចិនក្នុងទ្វីបអាស៊ីអាគ្នេយ៍ នៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃអង្គារទី 4 កក្កដាឆ្នាំ 2017 នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅមន្ត្រីរដ្ឋាភិបាលកម្ពុជាច្រានចោលរបាយការណ៍អង្គការលីកាដូស្ដីពីការរំលោភបំពានលើអ្នកការពារសិទ្ធិមនុស្សកម្ពុជាបិទច្រករបៀងនៅតាមព្រំដែនកម្ពុជាថៃបន្ទាប់ពីថៃចាប់ផ្ដើមដាក់ទោសទណ្ឌលើពលករខុសច្បាប់ លោកសំរងស៊ីស្នើសុំឲ្យតុលាការអាមេរិករក្សាការបញ្ជាឲ្យក្រុមហ៊ុន Chevron ផ្ដល់ឯកសារនិងវីដេអូពាក់ព័ន្ធនឹងការបាញ់សម្លាប់លោកកែមលីហើយនៅក្នុងការផ្សាយរបស់ VOA ចំនួន 30 នាទីចុងក្រោយសូមលោកអ្នករងចាំស្ដាប់បទសម្ភាសន៍ជាមួយលោកច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡា និងជាប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជាអំពីសារៈសំខាន់នៃការវិភាគទិន្នន័យទំហំធំរបស់បច្ចេកវិទ្យាអ៊ីនធឺណិតសម្រាប់ប្រទេសកម្ពុជាព្រមទាំងសេចក្តីរាយការណ៍ស្ដីពីផលប៉ះពាល់នៃការផ្សះផ្សាគ្នារវាងប្រទេសកូរ៉េទាំងពីរលើសហរដ្ឋអាមេរិក ប៉ុន្មានថ្ងៃក្រោយការដោះលែងអ្នកការពារសិទ្ធិមនុស្ស 4 នាក់នៃសមាគមការពារសិទ្ធិមនុស្ស ad hoc និងមន្ត្រីជាន់ខ្ពស់ 1 រូបរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបអង្គការការពារសិទ្ធិមនុស្សក្នុងស្រុកមួយហៅកាត់ថាលីកាដូបានចេញរបាយការណ៍មួយកាលពីថ្ងៃច័ន្ទស្ដីពីការវាយប្រហារលើការនិយាយរិះគន់រដ្ឋាភិបាលនិងការបំពានលើអ្នកការពារសិទ្ធិមនុស្សដែលនៅតែជាបញ្ហាក្តៅក្នុងសង្គមកម្ពុជា ប៉ុន្តែមន្ត្រីគណៈបកកណ្ដាលអំណាចនិយាយថាកម្ពុជាមានសេរីភាពជាងប្រទេសណានាទាំងអស់លោកហុលរស្មីនៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញអង្គការការពារសិទ្ធិមនុស្សលីកាដូបានរកឃើញការរំលោភបំពាននានាទៅលើសិទ្ធិសេរីភាពរបស់ពលរដ្ឋកម្ពុជាហើយនឹងការវាយប្រហារលើអ្នកការពារសិទ្ធិមនុស្សនិងអ្នកនិយាយរិះគន់រដ្ឋាភិបាលតាមប្រព័ន្ធតុលាការ ដែលអង្គការដដាលនេះអះអាងថានៅមិនទាន់មានភាពឯករាជ្យនៅឡើយក៏ប៉ុន្តែរបាយការណ៍របស់អង្គការសិទ្ធិមនុស្សដ៏សំខាន់នេះត្រូវបានច្រានចោលភ្លាមៗដោយមន្ត្រីបកកណ្ដាលអំណាចដោយលើកឡើងថារដ្ឋាភិបាលបានផ្ដល់សិទ្ធិគ្រប់គ្រាន់ដល់ពលរដ្ឋគ្រប់រូប
ដែលមានលក្ខណៈលំអៀងការប្រើប្រាស់ប្រព័ន្ធតុលាការដែលគ្រប់គ្រងដោយអាជ្ញាធរនិងការបង្ក្រាបឬការតវ៉ាហិង្សានានាត្រូវបានបន្ថែមទម្ងន់តាមរយៈការអនុម័តច្បាប់ថ្មីមួយចំនួន ដែលមានលក្ខណៈគៀបសង្កត់ហើយនឹងការត្រួតពិនិត្យចាប់ពីរដ្ឋតាមរយៈប្រព័ន្ធអ៊ីនធឺណិតជាដើមរបាយការណ៍ដែលមាន 39 មានអធិគុណរដ្ឋាភិបាលមួយរូបទៀតគឺលោកកំសុកកំពុងជាប់មន្ត្រីឃុំឃាំងបរិហារសន្ទរងចាំសប្តាហ៍ការក្រោមបទចោតបរិហារគេនិងញុះញង់ចំពោះសកម្មភាពរបស់លោកក្នុងការធ្វើបទអធិប្បាយក្នុងកិច្ចសម្ភាសន៍មួយជាមួយវិទ្យុអាស៊ីសេរីពាក់ព័ន្ធនឹងសំណុំរឿងឃាតកម្មលើលោកកែមលៃនោះហើយកាលពីថ្ងៃទី12ខែមិថុនាយុវជនបួននាក់ត្រូវបានគេចាប់ខ្លួននិងឃាត់ខ្លួនរយៈពេលខ្លីនៅពេលដែលនគរបាលនិងកងសន្តិសុខខណ្ឌប្រមាណ40
ាជាលក្ខណៈឯកជនដែលវីដេអូនេះត្រូវបានគេផ្សព្វផ្សាយជាសាធារណៈនៅលើប្រព័ន្ធអ៊ីនធឺណិតតាំងពីប្រមាណខែមុនមកម្លេះលោកសុខអ៊ីសាណែនាំពាក្យគណៈបកប្រជាជនកម្ពុជាបានច្រានចោលរបាយការណ៍ក្រុមអ្នកការពារសិទ្ធិមនុស្សលីកាដូដោយលើកហេតុផលថាប្រទេសកម្ពុជាបានផ្ដល់សិទ្ធិសេរីភាពយ៉ាងច្រើនដល់ពលរដ្ឋខ្លួនដោយលោកបានលើកជាឧទាហរណ៍តេតិនសេរីភាពសារព័ត៌មាននៅក្នុងប្រទេសលោកសុខអ៊ីសាណែនាំពាក្យគណៈបកប្រជាជនកម្ពុជាថ្លែងប្រាប់ VOA កាលពីថ្ងៃច័ន្ទថាពីព្រោះសារព័ត៌មានការផ្សាយវិទ្យុការផ្សាយទូរទស្សន៍ឬរដ្ឋមិនបានត្រួតពិនិត្យខ្លឹមសារនៃការផ្សាយមុនទេណាដូចយើងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយយើងដឹងស្រាប់ហើយអត់មានរដ្ឋណាទៅជាជែកចូលខ្លឹមសារនៃការផ្សាយទេហើយបើប្រទេសមួយចំនួនគេសិតតែត្រួតពិនិត្យខ្លឹមសារសិនទាំងវិទ្យុទាំងទូរទស្សន៍ទាំងកាសែតបាទតែដោយឡែកកម្ពុជាអត់មានត្រួតពិនិត្យខ្លឹមសារទេហើយតែក្នុងករណីណាដែលមានការតវ៉ាឬមួយខុសឆ្គងអានឹងគឺរដ្ឋតម្រូវឲ្យគណៈកែតម្រូវទៅប៉ុណ្ណោះរបាយការណ៍ដដែលរបស់អង្គការលីកាដូស្ដីពីការរំលោភបំពានទៅលើអ្នកការពារសិទ្ធិមនុស្សបានបន្តឲ្យដឹងថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះអ្នកដែលហ៊ានចេញតវ៉ាដើម្បីសិទ្ធិមនុស្សអាចប្រឈមមុខនឹងច្បាប់ដែលមានលក្ខណៈរដ្ឋបិទបំផុតបំភ័យដោយប្រព័ន្ធច្បាប់នឹងប៉ះពាល់លើការអនុវត្តសេរីភាពជាមូលដ្ឋានក្នុងគោលបំណងបង្កើតឲ្យមានបរិយាកាសភ័យខ្លាចនិងស្ងប់ស្ងាត់ដោយកាត់បន្ថយសម្លេងគ្រោះគុណនានាការប្រមូលផ្ដុំដោយសន្តិវិធីមួយចំនួនត្រូវបានចាត់ទុកថាជាបដិវត្តនិងត្រូវបានហាមឃាត់ហើយតែងតែត្រូវបានបង្ក្រាបដោយហិង្សាការចេញរបាយការណ៍សង្ខេបរបស់អង្គការលីកាដូស្ដីពីការរំលោភបំពានទៅលើអ្នកការពារសិទ្ធិមនុស្សនេះធ្វើឡើងតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីតុលាការបានដោះលែងអ្នកការពារសិទ្ធិមនុស្ស4នាក់របស់សមាគមការពារសិទ្ធិមនុស្សអាត6និងមន្ត្រីជាន់ខ្ពស់មួយនាក់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យស្ថិតនៅក្រៅឃុំក្នុងសំណុំរឿងសោកប៉ាន់សាក់សីនិងសំគំនិតសោកប៉ាន់សាក់សីអង្គការលីកាដូក៏បានរាប់បញ្ចូលករណីចាប់ខ្លួនអ្នកទាំង5នេះនិងអ្នកការពារសិទ្ធិមនុស្សផ្សេងទៀតគឺអ្នកស្រីទេបនីនៅក្នុងរបាយការណ៍របស់ខ្លួនផងដែរលោកសុខអ៊ីសាអ្នកនាំពាក្យគណៈបកគ្រប់គ្រងប្រទេសបានការពារវិធានការចាប់ឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សដោយសារអ្នកទាំងនោះបានធ្វើសកម្មភាពហួសពីការទទួលខុសត្រូវរបស់ខ្លួនទាក់ទិនបញ្ហាសិទ្ធិមនុស្សខ្ញុំយល់ថានឹងកុំឲ្យគាត់មើលទៅមកជ្រុងណាមន្ត្រីសិទ្ធិមនុស្សមិនមែនល្អឥតខ្ចោះទេធ្វើការងារយើងគោរពអំពីលក្ខណិកៈបទបញ្ជានីតិវិធីផ្ទៃក្នុងរបស់យើងប៉ុន្តែបើយើងទៅធ្វើអ្វីវាប៉ះពាល់ទៅដល់សមត្ថកិច្ចប៉ះពាល់ទៅដល់សម្ដាប់ធ្នាប់សាធារណៈអាហ្នឹងមិនថាធ្វើត្រូវអាហ្នឹងវាអត់ត្រូវទេកុំអាងសិទ្ធឬមួយកុំអាងផ្លាកសញ្ញាជាមន្ត្រីសិទ្ធិមនុស្សឬអង្គការផ្សេងផ្សេងផ្សេងនោះយ៉ាងណាក៏ដោយលោកយើងសធិរាមន្ត្រីផ្នែកច្បាប់នៅអង្គការនៃអង្គការ Confrel បានថ្លែងថាសកម្មភាពរដ្ឋបិទសេរីភាពប្រជាពលរដ្ឋនានាដែលធ្វើឡើងដោយអាជ្ញាធរនៅរាជធានីភ្នំពេញបានធ្វើឲ្យគណៈបកកណ្ដាលអំណាចបាត់បង់ការគ្រប់គ្រងជាច្រើននៅរាជធានីភ្នំពេញតាមការបោះឆ្នោតឃុំសង្កាត់ដែលបានរៀបចំឡើងកាលពីថ្ងៃទី4ខែមិថុនាកន្លងទៅលោកថាអាជ្ញាធរបានខិតខំធ្វើការងារច្រើនដើម្បីបំរើពលរដ្ឋតែរឿងរ៉ាវដែលបានកើតឡើងនៅរាជធានីភ្នំពេញបានធ្វើឲ្យគណៈបកកណ្ដាលអំណាចខូចឈ្មោះគណៈបកកណ្ដាលគាត់តែសលេងឆ្នោតច្រើននៅទីក្រុងភ្នំពេញនេះសបញ្ជាក់ថាសកម្មភាពមួយចំនួនគាត់បានប្រព្រឹត្តអញ្ចឹងហើយធ្វើឲ្យប្រជាពលរដ្ឋគាត់មិនសប្បាយចិត្តហើយជាលទ្ធផលគាត់ធ្វើ
ធ្លាក់សម្លេងឆ្នោតច្រើននៅទីប្រជុំជនជាពិសេសនៅទីក្រុងភ្នំពេញជាដើមក្នុងរបាយការណ៍របស់អង្គការការពារសិទ្ធិមនុស្សលីកាដូបានឲ្យដឹងពីអំពើហិង្សាមួយចំនួនបានគាំទ្រដោយអាជ្ញាធរនគរបាលកងសន្តិសុខនិងទាហានជាញឹកញយត្រូវបានដាក់ពង្រាយដើម្បីរៀបរៀងការប្រមូលផ្ដុំដោយអហិង្សានិងបំបែកអ្នកតវ៉ាឲ្យអាចភ្ជាប់ជាមួយនៃសកម្មភាពហិង្សាដោយមិនរើសមុខនិងដាក់គោលដៅលើបុគ្គលជាក់លាក់អាចធ្វើរងរបួសទៅលើអ្នកការពារសិទ្ធិមនុស្សសកម្មជននិងសហជីពមួយចំនួនរបាយការណ៍បានសរសេរក្នុងន័យដើមថាកងសន្តិសុខបានចេញមុខម្ដងហើយម្ដងទៀតនៅពេលមានការប្រមូលផ្ដុំបញ្ចេញមតិណាមួយជំទាស់នឹងអាជ្ញាធរកងសន្តិសុខដែលប្រដាប់ដោយដំបងអាចត្រូវបានអាជ្ញាធរប្រើប្រាស់ដើម្បីបំបែកដោយហិង្សាឬការតវ៉ានានាហើយច្រើនតែដាក់គោលដៅជាក់លាក់លើមេដឹកនាំសហជីពនិងក្រុមពលរដ្ឋមូលដ្ឋានទោះជាកងសន្តិសុខប្រើសកម្មភាពហិង្សាមកលើអ្នកតវ៉ាអហិង្សាក៏ដោយក៏មិនទាន់មានកងសន្តិសុខណាម្នាក់ត្រូវបានគេចោទប្រកាន់នៅឡើយទេមិនតែប៉ុណ្ណោះកងសន្តិសុខទាំងនោះនៅតែអាចប្រព្រឹត្តអំពើហិង្សាដោយគ្មានការផ្ដន់ទាទោសទៀតផងទោះបីជាមាននគរបាលនៅក្បែរទីនោះក៏ដោយនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាការលើកឡើងរបស់អង្គការលីកាដូគ្រាន់តែជាការយល់ឃើញមួយជ្រុងប៉ុណ្ណោះនិងមិនបានឆ្លុះបញ្ចាំងស្ថានភាពទូទៅនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាប្រសិនបើអង្គការលីកាដូមិនសប្បាយចិត្តឬក៏ខាត់ទុកសំសោកចិត្តជាមួយនឹងនរណាមួយគួរតែដាក់ពាក្យបណ្ដឹងទៅព្រោះនៅស្រុកយើងវាមានច្បាប់មានទម្លាប់មិនមែនជាការកាត់សម្គាល់កាត់សម្គាល់ឲ្យសិទ្ធិមនុស្សធ្លាក់ចុះជាធិបតីធ្លាក់ចុះនឹងបើតាមនៃការដែលធ្លាក់ចុះនឹងតែតាមអង្គការនឹងថាប្រហែលជាបើមាននរោគប្រហែលទាំងអស់គ្នាខិតមើលថាតាមនរោគឲ្យមកដែរអង្គការការពារសិទ្ធិមនុស្សលីកាដូបានលើកឡើងនូវអនុសាសន៍មួយចំនួនដោយបានផ្ដល់ក្តីសង្ឃឹមថារដ្ឋាភិបាលនិងអាជ្ញាធរកម្ពុជានឹងដោះលែងអ្នកការពារសិទ្ធិមនុស្សទាំងអស់ដែលកំពុងជាប់ពន្ធនាគារដោយមានលក្ខខណ្ឌក្នុងពេលឆាប់ឆាប់ខាងមុខនេះធ្វើការស៊ើបអង្កេតដោយឯករាជ្យម៉ត់ចត់និងឆាប់រហ័សទៅលើការគំរាមកំហែងនឹងការរំលោភបំពានផ្សេងផ្សេងលើអ្នកការពារសិទ្ធិមនុស្សនិងធ្វើការចោទប្រកាន់លើជនល្មើសទាំងអស់ដោយត្រឹមត្រូវទៅតាមច្បាប់បញ្ឈប់ការបង្ក្រាបដោយមិនត្រឹមត្រូវមកលើប្រជាពលរដ្ឋដែលអនុវត្តសិទ្ធិសេរីភាពប្រមូលផ្ដុំនិងបញ្ចេញមតិដោយអហិង្សាបញ្ឈប់ការប្រើប្រាស់កងកម្លាំងសន្តិសុខដើម្បីបង្ក្រាបលើការតវ៉ានិងបាតុកម្មអហិង្សានានារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOAរដ្ឋធានី Washington សំលេងហៅរដ្ឋអាមេរិក VOA បន្ទាប់ពីពលករចំណាក់ស្រុកជាច្រើនពាន់នាក់ត្រូវបានបញ្ជូនមកកម្ពុជាវិញក្រោយពេលដែលរដ្ឋាភិបាលថៃចេញច្បាប់ថ្មីដាក់ទោសទណ្ឌលើពលករដែលធ្វើការខុសច្បាប់នៅក្នុងប្រទេសខ្លួនរួចមករដ្ឋាភិបាលកម្ពុជាបានសម្រេចបិទច្រករបៀងទាំងអស់នៅតាមបណ្ដោយព្រំដែនកម្ពុជាថៃដើម្បីរឹតបន្តឹងការធ្វើចំណាក់ស្រុកដោយខុសច្បាប់ទៅប្រទេសថៃចំណាត់ការនេះត្រូវបានមន្ត្រីការពារសិទ្ធិមនុស្សមើលឃើញថាជាចំណាត់ការដែលគ្មាននិរន្តរភាពកញ្ញាកានវិជការនៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញរដ្ឋាភិបាលប្រកាសបិទច្រករបៀងទាំងអស់នៅតាមព្រំដែនកម្ពុជាថៃដើម្បីទប់ស្កាត់ពលករចំណាក់ស្រុកនិងការនាំចូលទំនិញកិច្ចពន្ធបន្ទាប់ពីពលករជាច្រើនត្រូវបានបញ្ជូនមកកម្ពុជាវិញក្រោយពេលថៃបង្កើតច្បាប់ដាក់ទោសពលករខុសច្បាប់នេះបើតាមការបញ្ជាក់ពីមន្ត្រីទំនាក់ទំនងព្រំដែនប្រចាំខេត្តបន្ទាយមានជ័យលោកចិនពិសិដ្ឋអនុប្រធានការិយាល័យទំនាក់ទំនងព្រំដែនកម្ពុជាថៃប្រចាំខេត្តបន្ទាយមានជ័យប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថាសមត្ថកិច្ចនៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃច័ន្ទបានបិទច្រករបៀងខុសច្បាប់ជាង40នៅតាមព្រំដែនកម្ពុជាថៃលោកបន្ថែមថាការបិទច្រករបៀងនេះគឺធ្វើឡើងបន្ទាប់ពីលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យបិទច្រករបៀងទាំងអស់នៅតាមបណ្ដាខេត្តដែលមានព្រំប្រទល់ជាប់ប្រទេសថៃដើម្បីទប់ស្កាត់ពលករចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃនិងទប់ស្កាត់ទំនិញកិច្ចពន្ធផ្សេងៗពលករយើងដែលជឿមេខ្យល់នោះគឺគាត់នឹងឆ្លងទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់បណ្ដាលឲ្យគ្រោះថ្នាក់ចរាចរណ៍នានាគ្រោះថ្នាក់នានានិងការចាប់ចងពីសមត្ថកិច្ចថៃនេះគ្រោះថ្នាក់ទី1គ្រោះថ្នាក់ទី2បងខាតឧថនិកាដូចជាទំនិញកិច្ចពន្ធឆ្លងដែនកិច្ចពន្ធហ្នឹងគឺវាអត់មានចូលជាថវិការដ្ឋទេអញ្ចឹងវាយើងឃើញថាបើសិនជាយើងបិទអាការងារអស់ហ្នឹងទៅគឺយើងនឹងអាចចំណាញ់វិញលោកចិនពិសិដ្ឋបន្ថែមថារហូតមកដល់ពេលនេះពលករខ្មែរនៅតែត្រូវបានភៀសគីថៃបញ្ជូនមកវិញជាបន្តបន្ទាប់ប៉ុន្តែលោកមិនបានបញ្ជាក់ពីចំនួនជាក់លាក់នៅឡើយដោយអះអាងថា
លោកនឹងក្រុមការងារកំពុងបូកសរុបលោកក៏បានបន្ថែមថាពលករទាំងនោះនឹងអាចត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញនៅពេលណានោះគឺអាស្រ័យលើរដ្ឋាភិបាលថៃការប្រកាសបិទច្រករបៀងនៅតាមព្រំដែនជាប់ជាមួយប្រទេសថៃនេះកើតឡើងបន្ទាប់ពីរដ្ឋាភិបាលថៃបានចេញច្បាប់រឹតបន្តឹងការងារលើពលករបរទេសទាំងអស់ដែលកំពុងធ្វើការនៅប្រទេសថៃរួមទាំងពលករដែលធ្វើចំណាកស្រុកពីកម្ពុជាផងដែររដ្ឋាភិបាលថៃទើបតែប្រកាសដាក់ឲ្យប្រើប្រាស់ច្បាប់ការងារថ្មីមួយដែលទើបចូលជាធរមានកាលពីថ្ងៃទី23ខែមិថុនាកន្លងទៅច្បាប់នេះអាចដាក់ទោសពន្ធនាគាររហូតដល់5ឆ្នាំចំពោះពលករណាដែលគ្មានបានអនុញ្ញាតឲ្យធ្វើការនិងផាកពិន័យរហូតដល់800,000 បាតឬស្មើនឹងប្រហែល $23,500 ចំពោះរោងចក្រឬសហគ្រាសណាដែលទទួលយកពលករខុសច្បាប់ឲ្យធ្វើការបន្ទាប់ពីច្បាប់នេះចូលជាធរមានពលករចំណាកស្រុកធ្វើការក្នុងប្រទេសថៃរាប់ម៉ឺននាក់បានធ្វើដំណើរត្រឡប់ទៅកាន់ប្រទេសកំណើតរបស់ពួកគេវិញដូចជាប្រទេសកម្ពុជាមីយ៉ាន់ម៉ានិងឡាវដោយសារតែការភ័យខ្លាចថាអាចមានបញ្ហាកើតឡើងចំពោះពួកគេការចាក់ចេញទៅប្រទេសកំណើតរបស់ពលករចំណាកស្រុកទាំងនោះធ្វើឲ្យពួកគេផ្ទាល់និងថៅកែរបស់ពួកគេប្រឈមនឹងបញ្ហាលំបាកលោកស៊ុំច័ន្ទគៀមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៃសមាគមអាត60ប្រចាំខេត្តបន្ទាយមានជ័យប្រាប់ VOA ថាការបិទច្រករបៀងខុសច្បាប់នៅតាមព្រំដែនកម្ពុជាថៃនឹងធ្វើឲ្យមានទាំងភាពវិជ្ជមាននិងអវិជ្ជមានសម្រាប់ប្រជាពលរដ្ឋខ្មែរលោកបន្ថែមថាការបិទនេះនឹងអាចទប់ស្កាត់រាល់ទំនិញកិច្ចពន្ធផ្សេងៗដែលធ្វើឲ្យបាត់បង់ថវិកាជាតិប៉ុន្តែលោកថាការបិទនេះក៏ធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋដែលរស់នៅក្បែរនោះជាពិសេសពលរដ្ឋដែលចេញទៅធ្វើការនៅប្រទេសថៃពេលព្រឹកនិងចូលមកវិញនៅពេលល្ងាចមន្ត្រីការពារសិទ្ធិមនុស្សរូបនេះក៏បានរិះគន់ចំណាត់ការរបស់រដ្ឋាភិបាលក្នុងការបិទច្រករបៀងដើម្បីទប់ស្កាត់ពលករចំណាកស្រុកថាជាចំណាត់ការដែលគ្មាននិរន្តរភាពដែលលោកថារដ្ឋាភិបាលគួរមានចំណាត់ការរឹងមាំជាងនេះដើម្បីធានាដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលោកបន្ថែមថាចំណាត់ការរឹងមាំដែលរដ្ឋាភិបាលគួរធ្វើមានដូចជាការបង្កើតទីផ្សារការងារនៅកម្ពុជានិងការរកទីផ្សារផលិតផលសម្រាប់ប្រជាពលរដ្ឋមិនមែនជាការជំរុញឲ្យប្រជាពលរដ្ឋចំណាក់ស្រុកទៅធ្វើការនៅបរទេសនោះទេយើងរកទីផ្សារកម្លាំងពលកម្មនៅក្នុងកន្លែងយើងព្រោះយើងមានកម្លាំងហើយរកទីផ្សារនៅកន្លែងនឹងទៀតនៅក្នុងប្រទេសយើងហើយឲ្យប្រជាពលរដ្ឋនឹងធ្វើការនៅកន្លែងយើងឯកន្លែងយើងគាត់នឹងមានលុយមានប្រាក់ខែជួបជុំជាមួយបងប្អូនកូនចៅគាត់មានសុភមង្គលហើយជីវភាពពីភយន្តរាយផ្សេងៗដែលកើតឡើងចំពោះគាត់ជីវភាពអំពីការត្រូវគឺវាយគឺដំគឺចាប់គឺកាត់គឺបាញ់សម្លាប់គឺចាប់ដាក់គុកគឺជីវភាពទាំងអស់បតាមលោកស៊ុំច័ន្ទគាពលករដែលត្រូវបានបញ្ជូនមកកម្ពុជាវិញរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី28ខែមិថុនារហូតដល់ថ្ងៃទី3ខែកក្កដានេះមានចំនួនរហូតដល់4166នាក់លោកបន្ថែមថាចំនួននេះនៅកើនឡើងជាបន្តបន្ទាប់ខណៈដែលពលករទាំងនោះកំពុងប្រឈមនឹងបញ្ហាជីវភាពព្រមទាំងការជំពាក់បំណុលមីក្រូហិរញ្ញវត្ថុដែលពួកគេបានខ្ចីដើម្បីធ្វើដំណើរទៅប្រទេសថៃក្នុងពេលកន្លងមក VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកហេងសួរអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានទេនៅរសៀលថ្ងៃអង្គារនេះកាលពីខែមិថុនាឆ្នាំ2014ពលករខ្មែរជាង170,000នាក់ត្រូវបានបង្ខំចិត្តចាកចេញពីប្រទេសថៃក្រោយពីរបបយោធាថៃបង្ក្រាបលើពលករខុសច្បាប់ក្នុងប្រទេសខ្លួនតាមរបាយការណ៍មួយរបស់អង្គការការពារសិទ្ធិពលករបង្ហាញថាយ៉ាងហោចណាស់មានពលករខ្មែរ1,000,000នាក់ធ្វើការនៅប្រទេសថៃទាំងស្របច្បាប់និងខុសច្បាប់តាមអត្ថបទមួយរបស់កាសែតបាងកកប៉ុស្តិ៍ដែលចេញនៅរសៀលថ្ងៃអង្គារនេះផ្សាយថារដ្ឋាភិបាលថៃបានសម្រេចពន្យារការអនុវត្តច្បាប់ការងារថ្មីរបស់ខ្លួនរហូតដល់រយៈពេល6ខែទៀតដើម្បីទុកពេលឲ្យពលករទាំងនោះបំពេញបែបបទឲ្យបានស្របច្បាប់រីការពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA លោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានស្នើសុំឲ្យតុលាការសហរដ្ឋអាមេរិករក្សាការបញ្ជាឲ្យក្រុមហ៊ុន Chevron ផ្ដល់ឯកសារនិងវីដេអូពាក់ព័ន្ធនឹងការបាញ់សម្លាប់លោកកែមលីដើម្បីបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាពិតជាមានពាក់ព័ន្ធនឹងការធ្វើឃាតអ្នកវិភាគនយោបាយដល់ល្បីឈ្មោះរូបនោះលោកម៉ែនកឹមសេងនៃ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington លោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិស្នើសុំឲ្យតុលាការសហរដ្ឋអាមេរិករសារដីការបញ្ជាឲ្យក្រុមហ៊ុន Chevron ផ្ដល់ឯកសារពាក់ព័ន្ធនឹងការបាញ់សម្លាប់លោកកែមលីដោយអះអាងថាឯកសារទាំងនេះនឹងជួយឲ្យលោករួចផុតពីការដាក់ទោសពីបទបរិហាកេរ្តិ៍ក្នុងតុលាការកម្ពុជាលោកសំរងស៊ីបានបន្ថែមថាតុលាការនិងអាជ្ញាធរកម្ពុជាមិនបានបង្ហាញឯកសារច្បាស់លាស់នោះទេក្នុងពេលសវនកម្មកន្លងមកដែលបានកាត់ទោសលោកឲ្យមានពិរុទ្ធភាពក្នុងបណ្ដឹងបរិហាកេរ្តិ៍ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
នេះបើតាមឯកសារដែលបានដាក់ផ្សាយកាលពីថ្ងៃទី29ខែមិថុនាតាមកិច្ចហត្ថពលតុលាការតំបន់ភាគខាងជើងនៃរដ្ឋកាលីហ្វ័រញ៉ារបស់សហរដ្ឋអាមេរិកលោកសំរាំងស៊ីបានស្នើសុំឲ្យក្រុមហ៊ុន Chevron ដែលជាក្រុមហ៊ុនប្រេងដ៏ធំរបស់សហរដ្ឋអាមេរិកផ្ដល់ឯកសារដែលមានដូចជាវីដេអូពីកាមេរ៉ាសុវត្ថិភាពនៅហាងសាំងកាល់តិចក្នុងរាជធានីភ្នំពេញនៅថ្ងៃបាញ់សម្លាប់លោកកែមលីរបាយការណ៍ឬការតាក់ទងផ្ទៃក្នុងដែលបង្ហាញថាមន្ត្រីរដ្ឋាភិបាលឬអាជ្ញាធរមូលដ្ឋានមានវត្តមាននៅឯហាងសាំងមុនពេលដែលលោកកែមលីត្រូវគេបាញ់សម្លាប់អ្នកដែលសាកសួរបុគ្គលិកក្រុមហ៊ុននៅមុននឹងក្រោយការបាញ់សម្លាប់និងទំនាក់ទំនងតាមសារទូរស័ព្ទឬអ៊ីមែលរវាងបុគ្គលិកក្រុមហ៊ុន Chevron នៅកម្ពុជាដែលបញ្ជាក់ថាមានគេមកសួរមុនពេលបាញ់សម្លាប់ពាក់ព័ន្ធនឹងកាមេរ៉ាសុវត្ថិភាពឬពីដំណើរជាប្រចាំថ្ងៃរបស់លោកកែមលីជាដើមលោកសំរងស៊ីចាត់ទុកថាឯកសារទាំងនេះជាភស្តុតាងប្រយោលបញ្ជាក់ពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលលោកសំរងស៊ីបានបន្ថែមថាព័ត៌មានទាំងនេះនិងឯកសារដទៃទៀតដែលក្រុមហ៊ុន Chevron មានអាចបញ្ជាក់បានថាហេតុអ្វីបានជាគុណភាពនិងរូបភាពវីដេអូដែលបានបង្ហាញនៅឯអង្គសវនាការមានកម្រិតមិនល្អនិងមិនពេញលេញបើប្រៀបធៀបនឹងអ្វីដែលក្រុមហ៊ុន Chevron បានផ្ដល់ជូនប៉ូលីសក៏ដូចជាចំណុចផ្ទុយគ្នារវាងការបកស្រាយរបស់រដ្ឋាភិបាលបើប្រៀបធៀបទៅនឹងរបាយការណ៍ផ្ទៃក្នុងឬទំនាក់ទំនងរបស់ក្រុមហ៊ុន Chevron សេចក្តីថ្លែងការណ៍ដែលលោកសំរងស៊ីដាក់ជូននេះជាការឆ្លើយតបនឹងញត្តិជំទាស់របស់ក្រុមហ៊ុន Chevron ដែលសូមឲ្យតុលាការលុបចោលដីកាបង្គាប់ឲ្យក្រុមហ៊ុនប្រេងដ៏ធំនេះផ្ដល់ភស្តុតាងតាមការស្នើសុំរបស់លោកសំរងស៊ីដើម្បីយកទៅការពារខ្លួនក្នុងតុលាការកម្ពុជាពាក់ព័ន្ធនឹងអត្ថាធិប្បាយដែលលោកសំរងស៊ីចោទថារដ្ឋាភិបាលមានចំណាយពាក់ព័ន្ធក្នុងការធ្វើឃាតលោកកែមលីអ្នកវិភាគនយោបាយដ៏ល្បីឈ្មោះម្នាក់ក្រុមហ៊ុន Chevron អះអាងថាប៉ូលីសបានរឹបអូសយកវត្ថុតាងអស់ហើយរួមទាំងវីដេអូកាមេរ៉ាសុវត្ថិភាពផងដែរហើយវីដេអូនោះក៏បានបង្ហាញជូនក្នុងពេលធ្វើសវនាការក្នុងពេលកន្លងមកដូច្នេះលោកសំរងស៊ីគួរតែទៅសុំពីអាជ្ញាធរកម្ពុជាលោកសំរងស៊ីបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសដាក់ជូនតុលាការសហរដ្ឋអាមេរិកថានោះជាការមិនអាចធ្វើបានទេលោកបានបន្ថែមថាខ្ញុំបានព្យាយាមសុំភស្តុតាងដើម្បីយកមកការពារខ្លួននៅក្នុងសំណុំរឿងជាច្រើនប្រឆាំងនឹងខ្ញុំក្នុងរយៈពេលមួយទសវត្សរ៍នេះបើទោះបីជាកម្ពុជាអនុញ្ញាតឲ្យមានសិទ្ធិសុំភស្តុតាងមែនប៉ុន្តែជារឿយៗតុលាការនិងអាជ្ញាធរមិនទទួលយកពាក្យសុំឬផ្ដល់តាមសំណើរបស់ខ្ញុំឡើយក្នុងពេលកន្លងមកនេះតុលាការកម្ពុជាបានកាត់ទោសបុរសម្នាក់ឈ្មោះអឿតអាងហើយជាប់សម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតក្រោយពីបារោះនោះសារភាពថាខ្លួនបានបាញ់សម្លាប់លោកកែមលីកាលពីខែកក្កដាឆ្នាំ2016ដោយសារតែមិនព្រមសងប្រាក់ជំពាក់ចំនួន3000ដុល្លារប៉ុន្តែក្រុមគ្រួសារលោកកែមលីនិងសូម្បីតែក្រុមគ្រួសាររបស់បារោះនោះមិនជឿថានោះជាការពិតទេលោក Richard Roger មេធាវីតំណាងឲ្យជនរងគ្រោះដែលបានដាក់ពាក្យបណ្ដឹងទៅតុលាការអូក្រិតកម្មអន្តរជាតិប្រឆាំងនឹងមន្ត្រីរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីថ្លែងការណ៍គាំទ្រដល់ការស្នើសុំរបស់លោកសំរងស៊ីដោយបញ្ជាក់ថាស្ថាប័នតុលាការកម្ពុជាមិនមានឯករាជ្យភាពនិងជារឿយៗរំលោភច្បាប់អន្តរជាតិនិងច្បាប់កម្ពុជាខ្លួនឯងលោកបានបន្ថែមថាអាជ្ញាធរកម្ពុជាក្នុងនោះមានប៉ូលីសនិងក្រុមប្រារិយអាជ្ញាមានប្រវត្តិក្នុងការបំភ្លៃភស្តុតាងក្នុងពេលស៊ើបអង្កេតសំណុំរឿងធ្វើឃាតនយោបាយមានគ្រប់ហេតុផលដែលត្រូវជឿជាក់ថាអាជ្ញាធរមានចេតនាលាក់បំបាំងការពិតពាក់ព័ន្ធនឹងការសម្លាប់លោកបណ្ឌិតកែមលីក្រុមហ៊ុនប្រេង Chevron បានសុំពេលរហូតដល់ថ្ងៃទី27ខែកក្កដាដើម្បីឆ្លើយតបនឹងអំណះអំណាងបន្ថែមរបស់លោកសំរងស៊ីនេះបើតាមឯកសារព្រមព្រៀងគ្នារវាងមេធាវីរបស់ក្រុមហ៊ុននិងមេធាវីរបស់លោកសំរងស៊ីរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA អនឡូនានាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់ VOA រយៈពេល30នាទីខាងមុខនេះសូមលោកអ្នករងចាំស្ដាប់បទសម្ភាសន៍ជាមួយលោកច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជាអំពីសារៈសំខាន់នៃការវិភាគទិន្នន័យទំហំធំរបស់បច្ចេកវិទ្យាអ៊ីនធឺណិតសម្រាប់ប្រទេសកម្ពុជានិងសេចក្តីរាយការណ៍ស្ដីពីផលប៉ះពាល់នៃការផ្សះផ្សាគ្នារវាងប្រទេសកូរ៉េទាំងពីរលើសហរដ្ឋអាមេរិក
តទៅនេះលោកឈឹមសុមេតសូមជូនដើមរឿងព័ត៌មានអន្តរជាតិលើកទី2មានការសង្ស័យអំពីការមិនអាចធ្វើដំណើរបានដោយអ្នកប្រឆាំងចិនម្នាក់ចៅក្រមបដិសេធមិនអោយមានការបង់ប្រាក់ធានានៅក្រៅឃុំសម្រាប់ជនជាប់សង្ស័យថាបានចាប់ពង្រត់អ្នកចេះដឹងចិនម្នាក់កងកម្លាំងគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានធ្វើអោយមានប្រហោងនៅលើកំផែងនៅជុំវិញផ្នែកក្រុងបារាំងនៃទីក្រុងរ៉ាកាប្រទេសសេរីលំដាប់តទៅនេះលោកឈឹមសុមេតសូមជូនព័ត៌មានអន្តរជាតិលើកទី2សូមអញ្ជើញលោកអរគុណកាលពីថ្ងៃច័ន្ទប្រទេសអាល្លឺម៉ង់បានសុំដល់អាជ្ញាធរចិនឲ្យអនុញ្ញាតឲ្យលោកយូសាបូជ័យលាភីរង្វាន់ Nobel ដែលមានជំងឺធ្ងន់ធ្ងរធ្វើដំណើរទៅទទួលការព្យាបាលនៅឯប្រទេសក្រៅដោយសារលោកមានជំងឺមហារីកថ្លើមកម្រិតដំណាក់កាលចុងក្រោយហើយការនេះក៏ជាការអំពាវនាវស្រដៀងគ្នាដែរពីសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកប្រទេសចិនបានអះអាងថាអ្នកប្រឆាំងរូបនេះមានស្ថានភាពជំងឺធ្ងន់ធ្ងរមិនអាចធ្វើដំណើរចាកចេញពីប្រទេសបានទេក៏ប៉ុន្តែការពិស្ខានចិនលោកហ៊ូជាមិត្តភក្តិរបស់លោកយូសាបូដែលជាអ្នកប្រឆាំងខាងនយោបាយដែរនោះបាននិយាយថាវីដេអូមួយដែលផ្សព្វផ្សាយតាម YouTube កាលពីដំណាក់សប្តាហាក់ដូចជាបញ្ជាក់ថាលោកយូមានស្ថានភាពសុខភាពនឹងលោកគេបានឃើញពួកអ្នកជំនាញខាងវិទ្យាសាស្ត្រនិយាយថាផែនការព្យាបាលលោកយូមានភាពរលូនវិជ្ជបណ្ឌិតប្រុសម្នាក់ដែលគេមិនប្រាប់ឈ្មោះមានពាក់អាវពេទ្យពណ៌សបានត្រូវឃើញនិយាយនៅក្នុងវីដេអូនេះថានៅពេលនេះស្ថានភាពសុខភាពរបស់លោកអាចទទួលយកបានគេមិនឃើញរូបលោកយូនៅក្នុងវីដេអូនេះដែលមានការបញ្ជាក់ថ្ងៃថតកាលពីថ្ងៃពុធមជ្ឈមណ្ឌលព័ត៌មានខាងសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមានមូលដ្ឋាននៅក្នុងទីក្រុងហុងកុងក៏បាននិយាយយោងដែរដល់សមាជិកម្នាក់នៃគ្រួសាររបស់លោកយូដែលគេមកប្រាប់ឈ្មោះដែលបានថ្លែងថាលោកយូសាបូអាចដើរបានជាក្រុមសហព័ន្ធម្នាក់នៅខាងត្បូងក្រុងឈីកាហ្គូបានបដិសេធមិនអោយមានការបង់ប្រាក់ធានានៅក្រៅឃុំសម្រាប់បុរសម្នាក់ជាអ្នកស្រុករដ្ឋអ៊ីលីណយដែលជាប់សង្ស័យថាបានចាប់ពង្រត់នាងយីងយីងយ៉ាងអ្នកមានការចេះដឹងសញ្ជាតិចិនទីភ្នាក់ងារពួកភ្នាក់ងារ FBI បានចាប់ខ្លួនឈ្មោះ Brent Christensen កាលពីសប្តាហ៍មុនក្រោយពីពួកគេបានដាក់ឲ្យគាត់ស្ថិតនៅក្រោមការតាមឃ្លាំមើលពួកគេបានលើកគាត់និយាយអួតអាងប្រាប់ជនឯកទេសថាគាត់បានចាប់ពង្រត់និស្សិតស្រីម្នាក់នៃសាកលវិទ្យាល័យ Illinois មនុស្សរាប់រយនាក់បានឈរនៅផ្លូវម្ខាងទល់មុខនឹងសាលាក្តីនោះនៅក្នុងកន្លែងទទួលភ្ញៀវនៃសាលាក្តីនេះទាមទារឲ្យមានយុត្តិធម៌ឈ្មោះ Christensen មិនបាននិយាយអ្វីទេនៅពេលសវនាការខ្លីដោយគាត់តែឆ្លើយថាបាទនៅពេលចាក់ក្រុមសួរគាត់ថាតើគាត់យល់ឬទេអំពីសិទ្ធិរបស់គាត់អញ្ញាធិបតេយ្យសហព័ន្ធនិយាយថាពួកគេប្រកាសពីថានាងយ៉ាងស្លាប់ហើយក៏ប៉ុន្តែមិនបានរកឃើញសាកសពនាងនៅឡើយទេនាងយ៉ាងបានមកកាន់សាកលវិទ្យាល័យ Illinois នៅ Urbana Champaign ក្នុងឋានៈជាអ្នកចេះដឹងម្នាក់ខាងវិទ្យាសាស្ត្របរិស្ថាននិងការផលិតដំណាំពួកអ្នកស៊ើបអង្កេតនិយាយថានាងបានបាត់ខ្លួនកាលពីថ្ងៃទី9ខែមិថុនានៅពេលនាងប្រញាប់ប្រញាល់ទៅជួបម្ចាស់ផ្ទះដើម្បីជួបផ្ទះអាប៉ាតម៉ង់មួយកន្លែងកងកម្លាំងគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានធ្វើឲ្យមានប្រហោងនៅលើជញ្ជាំងនៃជុំវិញផ្នែកក្រុងបារាំងនៃទីក្រុងរ៉ាកាប្រទេសសេរីនៅពេលពួកគេជំរុញទៅមុខនៅក្នុងការវាយលុកមួយខែមកហើយដើម្បីបណ្ដេញពួករដ្ឋអ៊ីស្លាមឲ្យចេញពីរដ្ឋកាធនីតាមព្រឹត្តិន័យរបស់ពួកវាសេចក្តីថ្លែងការណ៍មួយរបស់ក្រុមជំរុញដឹកនាំដោយសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទចែងថាកងកម្លាំងប្រជាធិបតេយ្យសេរីបានពុះពីការទប់ទល់ខ្លាំងក្លារបស់ពួកអាយស៊ីហើយថាកងយន្តហោះច្បាំងរបស់ក្រុមជំរុញបានប្រើប្រាស់ការវាយប្រហារតាមអាកាសដើម្បីធ្វើឲ្យមានប្រហោង2ទំហំ25ម៉ែត្រនៅក្នុងកំផែងរ៉ាហ្វីកា
คลื่อนปีประหองเอเซียเอเซียดังนั้นจึงปุจจนสกรรมประโยชน์มันละมีนอบตุหนึ่งบานอบตุกระบายขนมหลานลูกพระสนายไอไรอันดิลันนักน้องเปียในกรมจำลองปันเยธามันโดยปูอาซิสและบานอพลังเราแจตนาในบรันสถานลูจิปาเมราเปรเวียมอสอันูรีหนึ่งปราปรากลายในเนลูจิกัมไพราฟิกามุจิเปสลาเรียนหนึ่งเปรเวียมอสทูจิกลายตุกอาบุตรหนึ่งจิตที่ตั้งประยุทธ์กองกำลังจำลองบังคัดคอมเพลงปลายอย่างกลางนำไปกาปีปุจนสิบิลนึกไทยรักษาคนหลายต่างลูกสำหรับมนุษย์จำนวนกระไรอลุกเนี่ยกำปองแต่สนับกาบสายบรรทออตัวรบบ VOA สำเร็จสหรัฐอเมริกปีรัฐเทนีวอชิงตันปัจจัยกับบัญชีอินเทอร์เน็ตบานนวมอ้อยปริมาณตนนี้มีการแต่จราจรหนึ่งสมบูรณ์แบบขนมปีพบลูกปัญหาการแจ้งวิพีตนนี้ดอกจราจรแบบนี้เอาเมียนประโยชน์มันแมนจิการเงยสรูนุตีการปิดดามคายมิถุนากันลองตัวนี้เมียนสักคาสลามุ้ยได้อัมปีวิพีการวิพีตนันในตุ่มหุมทุ่มหรือ Big Data ในสกอลวิเชลัยบริกัมยังในรัฐยูทาสหรัฐอเมริกโดยเมียนสักคาการมือรูปปีประเทศกัมพูชีโจรวมผ่องได้คือลูกจันรอดประเทศนิยกทานสราวจีวิเชซักในกระทรวงอบรมยุวชนนังไกลานังจีประเทศสหกุมเนกเนตวิเชียกัมพูชีลูกสังสภาในวิวไอ้บานสมเพียลูกจันรวดตามตรูซับขนมไทยที่ใบในสคาสลานี้ดังใบสวงยูมันไทม์อัมปีธาตาตนในตุมหุมทุมดังเมียนรวมโดยจีตนในเนี่ยบอชนาวนึงตนในปีเนี่ยปราปราเฟซบุ๊กนึงยูทูบเชิดดาวนุเมียนสาระสำคัญอย่างน้าสำหรับประเทศกัมพูชีสมลูกเนี่ยสับบัตรสมเพียเพียตีมวยในบัตรสมเพียดเมียนปีเพียนี้โดยต่อเติมบ้าโสมจุ่มเรียบซัวลูกมันดัดจันรวดดับบานดาวบัตรสัมพีตามตุรซับปีตีกรงโปรโวในรัฐยูทาสหรัฐอเมริกบ่าบ้านจำเรียบสู้บ้านโลกจานรถอาจูจำเรียบบ้านในท่าน้องระยะเปลใบไงก่อนหล่อมกนิดจำปูโลกจานรถตัวบ้านเรียนสูตรเอาไว้แต่ทำไมบ่าบ้านระยะเปลใบไงนี่คือยืนกูน้องทมในสคาสลาในอังปีกาวิเพียตันนี่ให้ดำใบวิเพียตันนี่คือตีมุ้ยคือยืนแต่ศึกษาสวายโยลปีตนันในตีมุ้ยตีปีคืออุปกรณ์สำหรับปราปรานงกาตะตัวบานตนันในนั้นให้ตีใบคือวิธีสักนงกาวิเพียตนันในให้ตนันในนี่คือกิจสมดาวตะลือการบิ๊กเดต้าแต่ยืนอันยีธาตนันในได้มีปริมาณจราจรหรือกระตุ้มหุ่มทมสมดาวตะลือวอลุ่มเมียตนันละบื้นไปจูนคาวเวลโลซิตี้ให้นางเพียบเซิงเซิงหรือก็พลายพลายคเนี้ยได้ละตอนนี้นู้จับปีตุ่มพมเตระใบตอนนั้นปิดตาใบได้เตรียมยาตัดขานวอกตุ่มพมตอนนี้ครับบ่าตาลูกซาซาจ้าอาจช่วยปัญญโยดอลปริมาณวีเอพองได้ได้บ่าพิพุธาเปียตันในหรือสถิตินั่นเหมือนแมนจีเอาไว้มวยได้ทำไมได้บ่าที่ฮอจัสได้ยังมีจุ่มเรือนมีกระทรวงแผนการไอตังปิดดาวเมาก็บรรทายจุ่มพัวบิ๊กเดต้าหรือมวยตันในขนมสมัยดิจิทัลเนี่ยตาวีมีเอาไว้ได้ทำไมได้มีนพาปปอลตัดดอสังคมตุเติ้งบ่าบาตามปัจจัยก็หาทัศน์ในนั้นคือเวียแกะตรงเป็นหนึ่งการเงียกรุบกรองให้หนึ่งการเงียกาถาธุรกิจได้ให้แกะตรงเป็นหนึ่งใครภายในวิสัยอุตสาหกรรมให้หนึ่งภายในเศรษฐกิจปีตัวตนในนั้นคือเชียร์ปอร์มีนได้แต่ตัวบ้านปีประพบสิ่งสิ่งนี้ให้หนึ่งปีได้สังคมริจมราอ้นให้หนึ่งสถาบันหรือก็องค์เพียบได้การตายริจมราอ้นปุ่งริคลุนปีตีหอทาในขนมภายในธุรกิจกรมหุ่นมุ้ยจับดามหลังปีกรมหุ่นโต๊ะประตอมาเตี้ยเตอร์กรมหุ่นหลุมดับถมให้ปมใบสาขาในขนมกรมรัฐเชียดให้ประตอมาเตี้ยกรมรัฐอันระเชียดเตี้ยนุโดยเฉพาะปอร์มีนนั้นคือการตายริทมเตอร์ทมเตอร์ให้เชียร์พิเศษแต่จะบอลนี้ก็คือถ้ายุคแก่สมัยสกอลพิบูปนิยกรรมคือการรวมจูลคณีที่ฮอทาการรวมจูลในขนมประเทศในขนมดอมบอลอาเซียนหรือก็ในขนมสากุมารบ
អីហ្នឹងគឺមានការប្រគួតប្រជែងគ្នាហើយតាក់ទងទៅនឹងបញ្ហាការងារគ្រប់គ្រងតាក់ទងទៅនឹងការធ្វើការសម្រេចចិត្តហើយនឹងការយុទ្ធសាស្ត្រអីផ្សេងផ្សេងវាតាក់ទងទៅនឹងព័ត៌មានហើយដូច្នេះព័ត៌មានវាកាន់តែពង្រីកវិសាលភាពកាន់តែច្រើនទៅច្រើនទៅឧទាហរណ៍សម្ញ្ញមួយឧទាហរណ៍ថាទិន្នន័យស្ដីអំពីអ្នកដែលមានសិទ្ធិបោះឆ្នោតអញ្ចឹងបើយើងនិយាយត្រឹមតែប្រទេសកម្ពុជាយើងគឺអ្នកដែលបានចុះឈ្មោះបោះឆ្នោតឬក៏មានសិទ្ធិបោះឆ្នោតហ្នឹងគឺប្រហែល9លានបាទអញ្ចឹងតែថាព័ត៌មានក្នុងទំហំប៉ុណ្ណឹងតើអ្នកគ្រប់គ្រងឬក៏អ្នករៀបចំគោលយោបាយឬក៏រៀបចំផែនការផ្សេងៗតើគាត់ត្រូវធ្វើយ៉ាងម៉េចបកស្រាយយ៉ាងម៉េចយល់ពីព័ត៌មាននឹងទាំងអស់អត់ព្រោះកាលណាយើងនិយាយអំពីទិន្នន័យយើងគឺឥឡូវនេះវាកើតទៅដល់ហៅថាវិទ្យាសាស្ត្រទិន្នន័យឬក៏ data science ដែលនៅក្នុងនោះវាផ្សំទៅដោយធាតុផ្សំវិមានតិតិគឺដឹងមុខជាដែលបងប្អូនសិស្សានុសិស្សឬក៏កម្រិតឧត្តមសិក្សាមុខជំនាញផ្សេងផ្សេងហ្នឹងគឺថាបានរៀនហើយហើយបូកផ្សំជាមួយនឹងកម្មវិធី software ពីព្រោះសប្តាហ៍ថ្ងៃនេះការគណនាជាលេខរោមធ្យមឬក៏ standard deviation នៃហ្នឹងគឺយើងពិបាកនឹងគណនាដោយដៃពីព្រោះតួលេខហ្នឹងវាច្រើនអញ្ចឹងហើយវាត្រូវការកម្មវិធី software ដែលប្រើនៅក្នុងកុំព្យូទ័រអញ្ចឹងអា software ហ្នឹងក៏វាមានភាពផ្លៃផ្លៃគ្នាទៅតាមសមត្ថភាពនៃការពង្រីកវាដែរប៉ុន្តែនៅក្នុងសិក្ខាសាលានេះអ្វីដែលគេប្រើគឺកម្មវិធី software Python ដែលខ្ញុំជាលើកទី1ដែរដែលទៅបានស្គាល់កម្មវិធីហ្នឹងបាទអញ្ចឹងបើតាមខ្ញុំអាចក្តាប់បានពីប្រសាសន៍របស់លោកសាស្ត្រាចារ្យហ្នឹងគឺថាដូចជាឧទាហរណ៍ដែលលោកសាស្ត្រាចារ្យបានលើកអំពីការបោះឆ្នោតហ្នឹងឬថាការបោះឆ្នោតយើងមានច្រើនដកលើកមកហើយបើតែលើកនេះយើងអាចប្រមូលទិន្នន័យឬមួយប្រើប្រាស់ទិន្នន័យហ្នឹងកាន់តែលម្អិតច្រើនជាងមុនហើយមានប្រសិទ្ធភាពជាងមុនមែនទេបាទបាទនៅក្នុងសិក្ខាសាលានេះគឺគេចង់បញ្ជាក់អំពីការប្រើប្រាស់ទិន្នន័យឬក៏ការវិភាគទិន្នន័យដើម្បីឲ្យមានសុក្រឹតភាពតាមលក្ខណៈវិទ្យាសាស្ត្រហើយគេថា big data ហ្នឹងគឺទិន្នន័យដែលមានបរិមាណច្រើនប្រភពធំហ្នឹងគឺឧទាហរណ៍សាមញ្ញងាយយល់ណាឧទាហរណ៍ថា Facebook ឥឡូវហ្នឹងគឺការប្រើ Facebook តើព័ត៌មាននៅក្នុង Facebook ហ្នឹងក្នុងមួយនាទីវាកើនឡើងប្រមាណនៅពេលបច្ចុប្បន្ននេះណាគឺមនុស្សប្រើប្រាស់ទូទាំងពិភពលោកហើយម្នាក់បញ្ចូលព័ត៌មានរៀងខ្លួនទៅក្នុង Facebook ហ្នឹងអញ្ចឹងវារីកចម្រើនខ្លាំងមែនទែនមួយទៀតឧទាហរណ៍ថា YouTube គឺម្នាក់គឺថតជាវីដេអូហើយបញ្ចូលទៅក្នុង YouTube ហើយមនុស្សនៅលើពិភពលោកហ្នឹងគឺប្រើប្រាស់ YouTube ហ្នឹងបញ្ចូលទៅក្នុងហ្នឹងអញ្ចឹងយើងឃើញថាព័ត៌មានដែលបានមកពី YouTubeនឹងគឺវាលបឿនវាកើនឡើងខ្លាំងមែនទែនក្នុងមួយនាទីទំហំច្រើនមែនទែនដូច្នេះវាទៅតាមប្រភេទដូច្នេះទិន្នន័យនឹងគឺគេត្រូវបែងចែកទៅតាមប្រភេទវាហើយវាជាផលប្រយោជន៍មួយសម្រាប់អ្នកសិក្សាស្រាវជ្រាវទៅតាមជំនាញឧទាហរណ៍ថាខាងវិទ្យាសាស្ត្រគេស្រាវជ្រាវខាងវិទ្យាសាស្ត្រទៅខាងបច្ចេកវិទ្យាគេស្រាវជ្រាវខាងបច្ចេកវិទ្យាទៅគឺព័ត៌មានគឺថាសម្បូរបែបគឺថាមហាសាគរនៃទិន្នន័យដែលយើងត្រូវចេះជ្រើសរើសហើយតើយើងចង់បានទិន្នន័យតើប្រភពទិន្នន័យយើងអាចទៅរកពីណាបានពីព្រោះនៅលើប្រភពលោកឬក៏នៅសហរដ្ឋអាមេរិកហ្នឹងគឺមានក្រុមហ៊ុនឬក៏អង្គការឬក៏អ្នកដែលជំនាញទៅប្រមូលទុកទិន្នន័យហ្មងអញ្ចឹងយើងត្រូវការទិន្នន័យយើងត្រូវទៅយកឡើងណាលោកអ្នកទើបតែបានស្ដាប់ភាគទី1នៃបទសម្ភាសន៍រវាងលោកសឹងសុផាតនៃ VOA ជាមួយលោកច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជាអំពីសារៈសំខាន់នៃការវិភាគទិន្នន័យទំហំធំសូមលោកអ្នករងចាំស្ដាប់បទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់នៅក្នុងការផ្សាយរបស់ VOA នៅវេលាយប់ស្អែកនេះសូមអរគុណតទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកប្រទេសអាហ្គានីស្ថានបានស្គាល់សន្តិភាពឬស្ថិរភាពបន្តិចបន្តួចក្នុងរយៈពេលជាង4ទសវត្សរ៍កន្លងមកនេះដោយបានទទួលការឈឺចាប់តាមរយៈការឈ្លានពានរបស់ប្រទេសរុស្ស៊ីសង្គ្រាមស៊ីវិលការគ្រប់គ្រងដល់ប្រិយផ្សាយដោយរបបតាលីបានប្រកាន់យកព្រះគម្ពីរសាសនាអ៊ីស្លាមជាធំហើយនឹងចំណាត់ការរបស់អង្គការអូតង់ដែលដឹកនាំដោយសហរដ្ឋអាមេរិកដែលមានគោលបំណងកំទេចក្រុមអាល់កេដានិងទម្លាក់របបតាលីបានដែលបានផ្ដល់ទីជម្រកដល់ក្រុមភេរវជននោះ
មនុស្ស 6,200,000 នាក់បានរត់គេចខ្លួនពីប្រទេសក្នុងអន្លង់ឆ្នាំចលាចលនោះក៏ប៉ុន្តែនៅពេលដែលពួកតាលីបានបានដួលរលំជនភៀសខ្លួនបានវិលត្រឡប់មកកាន់មាតុភូមិវិញមានការជាប់ពាក់ព័ន្ធគ្នាយ៉ាងច្បាស់ក៏ឡែករវាងគ្រោះថ្នាក់ដែលបង្កឡើងដោយគ្រឿងផ្ទុះនិងមនុស្សគ្មានទីកន្លែងរស់នៅហើយអាហ្គានីស្ថានជាប្រទេសមួយដែលមានគ្រាប់មីនដ៏ច្រើនបំផុតនៅក្នុងពិភពលោកក្នុងផ្នែកខ្លះរបស់ប្រទេសនោះដីមិនមានសវត្ថភាពសម្រាប់ធ្វើស្រែចម្ការមិនមានសវត្ថភាពសម្រាប់សត្វពាហនៈមិនមានសវត្ថភាពសូម្បីតែសម្រាប់មនុស្សដែរជនភៀសខ្លួនជាច្រើនដែលបានវិលត្រឡប់មកកាន់មាតុភូមិវិញនៅមិនអាចវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ខ្លួនបានទេរដ្ឋាភិបាលអាហ្គានីស្ថានកំណត់គោលដៅដើម្បីបោះសម្អាតចម្ការគ្រាប់មីននៅឆ្នាំ2023គេបានធ្វើឲ្យសម្រេចនូវគោលដៅនោះចំនួន 80%ទោះជាយ៉ាងណាក៏ដោយដីចំនួន570គីឡូម៉ែត្រការ៉េនៅមិនទាន់ដោះគ្រាប់មីននៅឡើយទេលោកស្រីអាមីអូហាឡូរ៉ាន់ជាអ្នកជំនួយការខាងរដ្ឋបាលកម្មវិធីក្នុងការិយាល័យលុបបំបាត់អាវុធរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនិយាយថាកាលពីខែមីនាកន្លងទៅនេះពួកអ្នកតំណាងជាង90បានចូលរួមសិក្ខាសាលាស្ដីពីម្ចាស់ជំនួយអាហ្គានីស្ថាននិងការអនុវត្តការសម្របសម្រួលសម្រាប់ការកម្ចាត់គ្រាប់មីនដែលបានចូលរួមដោយការិយាល័យលុបបំបាត់អាវុធរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនិងក្រសួងកិច្ចការរៀបចំចាត់ចែងគ្រោះមហន្តរាយនិងមនុស្សធម៌អាហ្គានីស្ថានគោលដៅគឺសម្គាល់បញ្ហាដែលពាក់ព័ន្ធក្នុងការធ្វើឲ្យសម្រេចគោលដៅនៅឆ្នាំ2023របស់រដ្ឋាភិបាលអាហ្គានីស្ថានសហរដ្ឋអាមេរិកជាអ្នកគាំទ្រយូរយារណាស់មកហើយដល់ការខំប្រឹងប្រែងដោះគ្រាប់មីនក្នុងប្រទេសអាហ្គានីស្ថានចាប់តាំងពីឆ្នាំ1993រហូតដល់ឆ្នាំ2016យើងបានផ្តល់ប្រាក់ជាង442លានដុល្លារសម្រាប់ការបំផ្លាញអាវុធធម្មតានិងជំនួយសម្រាប់ការដោះគ្រាប់មីនដល់ប្រទេសអាហ្គានីស្ថានតាមរយៈការផ្តល់ថវិកាដល់អង្គការបោសសម្អាតគ្រាប់មីននៅក្នុងប្រទេសអាហ្គានីស្ថាននិងអង្គការក្រៅរដ្ឋាភិបាលអន្តរជាតិនានានៅក្នុងសហគមន៍សម្រាប់កម្ចាត់គ្រាប់មីនលោកឯកអគ្គរដ្ឋទូតរ៉ូបឺតវូដតំណាងអចិន្ត្រៃយ៍របស់សហរដ្ឋអាមេរិកប្រចាំនៅសន្និសីទស្តីពីការកាត់បន្ថយសពាវុធបាននិយាយថាសហរដ្ឋអាមេរិកមានមោទនភាពដើម្បីគាំទ្រសកម្មភាពកម្ចាត់គ្រាប់មីនខាងមនុស្សធម៌នៅក្នុងប្រទេសអាហ្គានីស្ថានពីព្រោះតែការការពារជនស៊ីវិលជាលក្ខខណ្ឌមួយដើម្បីធ្វើឲ្យសម្រេចបាននូវសន្តិភាពនិងស្ថិរភាពបរិសុទ្ធត្រីនិងកុមារត្រូវតែទទួលបាននូវការការពារពីភាពគ្រោះថ្នាក់គ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដរាបណាគ្រោះថ្នាក់ទាំងនេះនៅតែមានវាជាការលំបាកមួយសម្រាប់សហគមន៍នានាដើម្បីរៀបចំពីចំណុចនេះលោកអ្នកទើបតែបានស្ដាប់បទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ថ្មីៗពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកដំណាប់តទៅនេះលោកឈឹមសុមេតសូមជូនព័ត៌មានសង្ខេបបញ្ចប់កងទ័ពរដ្ឋាភិបាលសេរីបានប្រកាសអំពីកិច្ចឈប់បាញ់គ្នាជាឯកសារភាគីមួយក្នុងផ្នែកខាងស្ងប្រទេសរហូតដល់ថ្ងៃប្រហោះដើម្បីគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងផ្សះផ្សាគ្នាសេចក្តីប្រកាសនេះកាលពីថ្ងៃច័ន្ទមានឡើងមួយថ្ងៃមុនកិច្ចចរចាសន្តិភាពមានកំណត់នឹងធ្វើនៅក្នុងរដ្ឋធានីអាស្តានានៃប្រទេសកាហ្សាក់ស្ថានក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏នៅពេលតែប្រមាណម៉ោងបន្ទាប់មកទីភ្នាក់ងារព័ត៌មានរយទើសបារីកាថាពួកឧទ្យមនិងពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់នៅក្នុងតំបន់ដែលត្រូវសន្មតថាមានការឈប់អញ្ជើញនោះបាននិយាយថាកងយន្តហោះប្រតិកម្មរបស់រដ្ឋាភិបាលសេរីបានជំរុញក្របបាច់ធុងចិត្តថ្មីលើតំបន់កាន់កាប់ដោយពួកឧទ្យមនៅក្នុងទីក្រុងដារ៉ាញឹកផ្នែកនិរតីនៃប្រទេសសេរីនៅជិតព្រំដែនប្រទេសយូរ៉ានីនិងនៅក្នុងតំបន់ជិតខាងអេទីតផងដែរគេយល់ឃើញថាការនិយាយអំពីការឈប់បាញ់គ្នាជាការប៉ុនប៉ងមួយដល់រដ្ឋាភិបាលសេរីនិងពួករុស្ស៊ីគាំទ្ររដ្ឋាភិបាលនេះក្នុងការបញ្ចុះបញ្ចូលពួកឧស្ម័នឲ្យចូលរួមក្នុងកិច្ចចរចាសន្តិភាពមានកំណត់នឹងធ្វើជាថ្មីនៅក្នុងរដ្ឋធានីអាស្តានានៃប្រទេសកាហ្សាក់ស្ថានDirect from Washington, the voice of America.
គណៈប្រតិភូមួយរបស់សភាសហរដ្ឋអាមេរិកដែលបានទៅទស្សនាតំបន់មានវិបត្តិមួយក្នុងប្រទេសប៉ាគីស្ថានបានអំពាវនាវដល់រដ្ឋាភិបាលក្រុងអ៊ីស្លាមាបាតនិងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនឲ្យបន្តធ្វើការជាមួយគ្នាយ៉ាងជិតស្និទ្ធដើម្បីប្រយុទ្ធប្រឆាំងនឹងភេរវកម្មក្នុងតំបន់និងឧបត្ថម្ភផ្សេងផ្សេងសន្តិភាពនិងស្ថិរភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននិងជិតខាងប្រទេសប៉ាគីស្ថាន គណៈប្រតិភូនេះដែលដឹកនាំដោយលោកយ៉ុនម៉ាក់ខេនសមាជិកប្រតិភូសហរដ្ឋអាមេរិកមានរួមបញ្ចូលសមាជិកនិងសមាជិកាប្រតិភូសហរដ្ឋអាមេរិកមួយចំនួនគឺលោកលីនស៊ីក្រាមលោកសៃអេលីសាបេតវ៉ារ៉ិនលោកដេវីតផឺឌូនិងលោកឆេលដិនវ៉ៃតហោសដែលស្នាក់កិច្ចនេះមានឡើងនៅពេលដែលគេរំពឹងថារដ្ឋបាលត្រឹមនិងលើកត្រដាងយុទ្ធសាស្ត្រថ្មីមួយអំពីប្រទេសអាហ្វហ្គានីស្ថាននៅពេលបន្ទាប់មកទៀតក្នុងខែនេះ ពួកមន្ត្រីខេត្តក្នុងប្រទេសអាហ្វហ្គានីស្ថាននិយាយថាពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបានបំផ្លាញសាលារៀនជាង12កន្លែងនៅក្នុងស្រុកមួយមានចលាចលនៅក្នុងផ្នែកខាងជើងនៃប្រទេសអាហ្វហ្គានីស្ថានដោយគម្រាមកំហែងពួកសាសនាសិស្សនិងទទួលឲ្យពួកគ្រូបង្រៀនត្រូវសារកែប្រែកម្មវិធីសិក្សារបស់ពួកគេលោកអាប់ឌុលរ៉ាម៉ាន់ម៉ាមូឌីអភិបាលស្ដេចទីនៃខេត្តហ្សៅចាន់នៅប៉ែកខាងជើងនៃប្រទេសអាហ្វហ្គានីស្ថ
្នុងចំណោមសាឡាតដែលបានត្រូវបំផ្លិចបំផ្លាញដោយពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកាលពី10ថ្ងៃមុននេះនៅក្នុងស្រុកដាហ្សាប់ពួកមន្ត្រីជាន់ខ្ពស់អ៊ីស្រាអែលបាននិយាយកាលពីថ្ងៃច័ន្ទថាប្រទេសឥណ្ឌានិងប្រទេសអ៊ីស្រាអែលបានត្រូវរំពឹងថានឹងបង្កើតភាពដៃគូយុទ្ធសាស្ត្រនៅក្នុងវិស័យកសិកម្មនិងបច្ចេកទេសទឹកនៅក្នុងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីឥណ្ឌាNarendra Modi នៅក្នុងទីក្រុង Tel Aviv និងទីក្រុង Jerusalem នៅក្នុងសប្តាហ៍នេះលោក Modi ដែលដំណើរទស្សនកិច្ចរបស់លោកចាប់ផ្ដើមនៅធ្វើនៅក្នុងទីក្រុង Tel Aviv នៅថ្ងៃអង្គារនេះជាប្រមុខរដ្ឋាភិបាលឥណ្ឌាទី1ដែលបានទៅទស្សនាប្រទេសអ៊ីស្រាអែលទោះណាជាប្រទេសទាំងពីរនេះមានចំណងចាក់ចងខាងការទូតប្រកបដោយមិត្តភាព25ឆ្នាំហើយមកក៏ដោយកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com